សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីថៃប្រជាថ្លើមធំណាស់ផលិតកម្មផលិតកុនរបស់ប្រទេសថៃនិងប៉ុស្តិ៍លេខ3បានយករូបប្រាសាទអង្គរវត្តធ្វើជាបៃក្រុនរូបភាពរឿងយោងតាមគណនីហ្វេសប៊ុកដែលមានឈ្មោះថាស្រេនវុតថាដែលលោកគឺជាតារាសិល្បៈផ្នែកសម្ដែងខ្សែភាពយន្ត ខ្មែរមួយរូបដែលបងប្អូនធ្លាប់បានមើលរឿងដែលលោកសំដែងហើយក្នុងនោះលោកបានបង្ហោះនៅរូបភាពដែលជារួមគម្របរឿងខ្សែភាពយន្តថៃដែលលោកបានសរសេរប្រាប់ឲ្យដឹងថាដើម្បីប្រទេសជាតិនិងសិល្បៈខ្មែរខ្ញុំសូមប្រឆាំងដាច់ខាតរបស់ផលិតកម្មផលិតកុនរបស់ប្រទេសថៃនិងប៉ុស្តិ៍លេខ3ថៃដោយយករូបប្រាសាទអង្គរវត្តរបស់ខ្មែរដាក់ក្នុងរឿងរបស់ខ្លួនសូមធ្វើការបកស្រាយឲ្យបានច្បាស់ ព្រោះការផ្សព្វផ្សាយបែបនេះធ្វើទៅបរទេសយល់ច្រឡំព្រោះវាជាប្រាសាទដែលតំណាងឲ្យប្រទេសកម្ពុជាខ្ញុំសុកចិត្តឲ្យអ្នកគ្រប់គ្រងរឿងថៃស្អប់ខ្ញុំនិងជេរខ្ញុំតែខ្ញុំមិនអាចឲ្យជនបរទេសឆ្លៀតឱកាសផ្សព្វផ្សាយរបស់ដែលមិនមែនជារបស់ខ្លួនជាដាច់ខាតប្រទេសនីមួយៗមានវប្បធម៌សិល្បៈរៀងខ្លួនសូមកុំបំពេញអ្វីដែលមិនមែនជារបស់ខ្លួនតើអាចឈប់បានទេ ឈប់គ្រប់តាមដានរឿងហែកហួរស្រីប្រុសប្តីប្រពន្ធគេរឿងបែកស្លុយងាកមកធ្វើអ្វីដែលអភិវឌ្ឍខ្លួននិងប្រទេសជាតិថែរក្សាមរតកដូនតាយើងសូមចិនចោះពួកឈួតនិងខ្លួនឯងមួយចំនួនទៅប្រដូចនិងអ្នកដទៃយើងធ្វើចង់តែល្បីតែយើងដែលសួរខ្លួនឯងថាម៉ែពុកខំបង្កើតឈាមទាំងថ្លុកមិនដែលសរសើរនិងសងគុណ ពុកម៉ែខ្លួនឯងទេបែរជាយកខ្លួនទៅប្រដូចអ្នកដទៃដើម្បីសិល្បៈកម្ពុជាប្រទេសកម្ពុជានិងវប្បធម៌កម្ពុជាស៊ូមានកំហុសក៏មិនអោយវប្បធម៌មួយត្រូវគេបំភ្លឺដែរចាតាមរយៈរូបភាពអស់ទាំងនេះឃើញថាថៃពិតជាបានយករូបប្រាសាទអង្គរវត្តដែលតំណាងឲ្យប្រទេសកម្ពុជាទៅធ្វើជាបែកក្រុននៃរូបភាពផ្សព្វផ្សាយសាច់រឿង គឺប៉ុស្តិ៍លេខ3ប្រទេសថៃឃើញបែបនេះហើយប្រជាពលរដ្ឋខ្មែរគ្រប់រូបពិតជាមានការខឹងសម្បានិងស្នើសុំឲ្យប្រទេសថៃមានការបកស្រាយហើយនៅមានរូបមួយចំនួនដែលមើលទៅមិនសមរម្យដោយយករូបតុងជាតិកម្ពុជាធ្វើជារូបក្រចកជើងទៅវិញតើប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា